ជំងឺពុកឆ្អឹងគឺជាប្រភេទជំងឺមួយដែលបណ្ដាលឲ្យឆ្អឹងចុះខ្សោយដែលអាចងាយធ្វើឲ្យឆ្អឹងប្រឈមមុខជាមួយនឹងបញ្ហាបាក់ទៅក្នុងថ្ងៃខាងមុខហើយចំពោះជំងឺនេះផងដែរភាគច្រើនមែនតែនកើតទៅលើមនុស្សវ័យចំណាស់និងកើតទៅលើស្ត្រីដែលគាត់អស់រដូវអាយុចាប់ពី50ឆ្នាំឡើងសាវជាប់ជាមួយនឹងជំងឺពុកឆ្អឹងនឹងផងដែរត្រូវបានអ្នកជំនាញសិក្សារកឃើញថាវាបង្កមកពីមូលហេតុមួយចំនួនដែលកើតចេញមកពីទម្លាប់សកម្មភាពជាប្រចាំថ្ងៃរបស់មនុស្សយើងតែម្ដងដោយទម្លាប់សកម្មភាពជាប្រចាំថ្ងៃនោះត្រូវបានគេរកឃើញថាវាអាចនឹងធ្វើឲ្យសមត្ថភាពឆ្អឹងរបស់ពួកគាត់ចាប់ផ្ដើមចុះខ្សោយពីមួយថ្ងៃទៅមួយថ្ងៃកម្រិតដង់ស៊ីតេឆ្អឹងមានលក្ខណៈចុះទាបហើយវាអាចនឹងវិវត្តទៅជាបញ្ហាខ្សោយឆ្អឹងនិងប្រឈមមុខជាមួយនឹងបញ្ហាពុកឆ្អឹងទៅក្នុងថ្ងៃខាងមុខឬក៏អាចនឹងធ្វើឲ្យគាត់កើតមានបញ្ហាជំងឺពុកនេះតាមវ័យក្មេងបានដោយទឡប់ដំបូងនោះដែលត្រូវបានគេលើកឡើងក៏ដូចជាណែនាំឲ្យមនុស្សយើងគ្រប់រូបគួរតែប្រុងប្រយ័ត្នឲ្យមែនទែនតែកតឹងជាមួយនឹងការញ៉ាំជាប្រចាំថ្ងៃសម្រាប់អ្នកដែលគាត់មានទម្លាប់ញ៉ាំនៅរបបអាហារដែលកង្វះសារធាតុចិញ្ចឹមជាពិសេសនោះគឺកង្វះនៅសារធាតុកាល់ស្យូមនិងវីតាមីន D ជាប្រចាំនោះពួកគាត់ត្រូវបានអ្នកជំនាញចាត់ចូលទៅក្នុងក្រុមមនុស្សដែលងាយប្រឈមមុខជាមួយនឹងជំងឺពុកឆ្អឹងដោយសារតែឆ្អឹងរបស់ពួកគាត់ពុំមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ទៅបំពេញក៏ដូចជាទៅជំនួយជាប្រចាំនោះទេចំណែកឯក្រុមមនុស្សដែលគាត់ប្រឈមបន្ទាប់នោះគឺតែកតឹងជាមួយនឹងអ្នកដែលគាត់រស់នៅជាមួយនឹងទម្លាប់ស្ងប់ស្ងាត់អសកម្មភាពមិនសូវជាមានលំហាត់ប្រាណជាប្រចាំថ្ងៃជាងនេះទៀតសោអ្នកដែលគាត់មានទម្លាប់ជក់បារីជាប្រចាំអ្នកដែលគាត់ទទួលទានគ្រឿងស្រវឹងលើសកម្រិតខ្លាំងពេកជារៀងរាល់ថ្ងៃក៏អាចប្រឈមមុខជាមួយនឹងហានិភ័យនៃជំងឺពុកឆ្អឹងនឹងផងដែរហើយចំពោះមូលហេតុផ្សេងទៀតនៃក្រុមមនុស្សដែលប្រឈមមុខជាមួយនឹងជំងឺពុកឆ្អឹងនេះផងដែរត្រូវបានគេរកឃើញថាអ្នកដែលគាត់មានប្រវត្តិគ្រួសារមានបញ្ហាពុកឆ្អឹងក៏ពួកគាត់ងាយប្រឈមមុខជាមួយនឹងជំងឺនឹងដូចគ្នានឹងក្នុងលក្ខខណ្ឌវិជ្ជសាស្ត្រមួយចំនួនតែកតឹងជាមួយនឹងការវះកាត់ការប្រើប្រាស់ថ្នាំក៏ត្រូវបានគេរកឃើញថាពួកគាត់ក៏ត្រូវប្រឈមមុខជាមួយនឹងបញ្ហាជំងឺពុកឆ្អឹងនឹងដូចគ្នាប្រសិនណាបើពួកគាត់មិនសូវជាយកចិត្តទុកដាក់នៅក្នុងការថែទាំសុខភាពរាងកាយនោះទេហើយនេះហើយទាញភ្ជាប់ជាមួយនឹងប្រធានបទជំងឺពុកឆ្អឹងនឹងផងដែរជាសារមួយក៏ដូចជាការក្រើនរំលឹកទៅលើវិធីសាស្ត្រខ្លះៗតែកតឹងជាមួយនឹងការជំនួយសុខភាពឆ្អឹងជាប្រចាំថ្ងៃបងប្អូនត្រូវតែយកចិត្តទុកដាក់នៅក្នុងការថែទាំសុខភាពរាងកាយឲ្យបានខ្លាំងមែនទែនដោយរបបអាហារក៏ជារឿងមួយផ្នែកដែរដែលវាល្អសម្រាប់សរីរាង្គកាយក៏ដូចជាជំនួយទៅដល់សុខភាពឆ្អឹងក៏ប៉ុន្តែរឿងដែលល្អនឹងបងប្អូនគួរតែយកចិត្តទុកដាក់បន្ថែមជាងនឹងគឺតែកតឹងជាមួយនឹងការថែរក្សាទម្ងន់ឲ្យសមស្របជាមួយនឹងសរីរាង្គកាយទម្លាប់សកម្មភាពជាប្រចាំថ្ងៃដោយក្នុងមួយថ្ងៃបងប្អូនគួរណាតែមានសកម្មភាពដែរឬក៏ធ្វើលំហាត់ប្រាណខ្លះៗឬក៏អ្នកដែលគាត់ធ្វើការនៅក្នុង office មិនសូវជាមានទម្លាប់សកម្មភាពអីក្នុងមួយថ្ងៃគាត់គួរតែចំណាយពេលធ្វើលំហាត់ប្រាណឲ្យបានរយៈពេល20នាទីទៅកន្លះម៉ោងទៅដើម្បីជំនួយទៅដល់សុខភាពឆ្អឹងជំនួយទៅដល់ដំណើរការឈាមរត់ក៏ដូចជាជំនួយទៅដល់សន្លាក់របស់ពួកគាត់ផងដែរនិងចំណុចមួយទៀតតែកតឹងជាមួយនឹងការថែទាំសុខភាពឆ្អឹងបន្ថែមដែរនោះសម្រាប់ការលើកនៅរបស់ធ្ងន់ធ្ងរឬក៏តែកតឹងជាមួយនឹងការលីសែងរបស់ធ្ងន់ធ្ងរអីបងប្អូនក៏គួរតែកាត់បន្ថយដូចគ្នាកុំលើករបស់ធ្ងន់ធ្ងរលើសទៅនឹងកម្លាំងរបស់ខ្លួនឯងពេកនិងចំណុចពិសេសមួយទៀតតែកតឹងជាមួយនឹងការទម្លាប់កាត់បន្ថយ stress ទម្លាប់គេងឲ្យបានគ្រប់គ្រាន់ទម្លាប់ញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ក៏ជាផ្នែកមួយជំនួយទៅដល់សុខភាពឆ្អឹងក៏ដូចជាជួយសម្រួលទៅដល់សុខភាពរាងកាយរបស់បងប្អូនទាំងមូលផងដែរ។